តុអ្វីយើងត្រូវប្រើទឹកថ្នាំមិនស៊ីបេតុងចាស់ថ្មីមុនពេលដែលយើងចាក់បេតុងថ្មីចម្លើយឲ្យខ្លីគឺដើម្បីធានាបាននៅសំណង់តភ្ជាប់ដែលគ្មានស្នាមប្រេះនិងមានភាពរឹងមាំបើសិនបានអ្នកនរអគ្នាកំពុងតែស្វែងរកផលិតផលដើម្បីតភ្ជាប់បេតុងចាស់ថ្មីបែបនេះថ្ងៃនេះខ្ញុំមានពីរប្រភេទសម្រាប់យកមកបង្ហាញគឺស៊ីកាឌៀ32និងស៊ីកាឡាតិកតោះឥឡូវយើងចូលទៅមើលលម្អិតពីប្រភេទស៊ីកាឌៀ32នេះមុនសិនប្រភេទនេះលក្ខណៈពិសេសគឺវាមានជាតិកៅអេប៉ុកស៊ីដែលអាចប្រើបានក្នុងការភ្ជាប់បេតុងនិងបាយអូມັນប្រតិកម្មជាមួយនឹងសំណើមទោះបីជាផ្ទៃសើមក៏ដោយក៏ប្រសិទ្ធភាពនៅតែជាប់ខ្លាំងដដែលវិធីប្រើប្រាស់វិញដំបូងយើងត្រូវធ្វើការសម្អាតផ្ទៃឲ្យបានស្អាតល្អបន្ទាប់ធ្វើការលាយស៊ីកាឌៀ32ផ្នែក A និង B ក្នុងសមាមាត្រ2 1ប្រភេទធំ2ខ្នាតតូច1កោឲ្យបានសពល្អបន្ទាប់មកយើទៅលាបនៅលើផ្ទៃដែលយើងបានសម្អាតរួចដោយប្រើជក់រលោរុនឬក៏ spray រួចចាក់បេតុងឬបាយអូចូលក្នុងឡុងពេលដែលផ្ទៃនៅសើមដោយអាស្រ័យទៅតាមផ្ទៃប្រើប្រាស់ខុសៗគ្នាក្នុង1ម៉ែត្រការ៉េយើងប្រើអស់ប្រមាណពី 0.3 ទៅ 0.8 គីឡូក្រាមហើយបើគិតជាមធ្យមមួយឈុត2គីឡូក្រាមនេះប្រើបានប្រមាណពី3ទៅ4ម៉ែត្រការ៉េមកដល់ប្រភេទជីកាឡាតិចនេះវិញយើងអាចលាយធ្វើជាកំបោរប្រេងសម្រាប់បន្សីបេតុងចាស់ថ្មីក៏ដូចជាបេតុងនិងបាយអូបានដូចគ្នាផងដែរវិធីប្រើប្រាស់ដំបូងដូចគ្នាយើងត្រូវធ្វើការសម្អាតផ្ទៃឲ្យបានស្អាតល្អប្រទឹកសាមសើមប៉ុន្តែកុំឲ្យដក់ទឹកចំពោះរបៀបលាយធ្វើជាកំបោរប្រេងយើងត្រូវប្រើជីកាឡាតិច1លីត្រលាយទឹកធម្មតា1លីត្រនិងស៊ីម៉ង់4គីឡូកូរឲ្យបានសព្វល្អរួចយកទៅលាបនៅលើផ្ទៃដែលត្រូវភ្ជាប់ដោយប្រើជក់ឬក៏រ៉ូឡូកម្រាស់ប្រហែល1មីលីម៉ែត្របន្ទាប់ចាក់បាយអូឬបេតុងចូលធានាយ៉ាងណាចាក់បញ្ចូលនៅពេលដែលផ្ទៃនៅសើមល្អចំណាត់ចំនួន5គីឡូក្រាមនេះយើងអាចលាបបានប្រមាណ20មីក្រេតាំងពីមុខនេះខ្ញុំគិតថាជាផលិតផលចាំបាច់ដែលយើងត្រូវប្រើនៅពេលដែលភ្ជាប់បេតុងចាស់ថ្មីដើម្បីបង្ការភាពរឹងមាំនិងបង្ការស្នាមប្រេះដែលអាចនឹងកើតឡើងតាមដំណរផ្សេងៗនៅពេលក្រោយសម្រាប់ព័ត៌មានបន្ថែមក៏ដូចជាតម្លៃជាក់ស្ដែងក្នុងពេលបច្ចុប្បន្នបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទដែលមាននៅលើ screen វីដេអូនេះអរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ។